ជម្រាបសួរតដល់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះខ្ញុំបានមកលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាតើបតិកតងគ្នាបានមួយខែបាទស្រីស្អាតមេងលីធ្វើពិធីគម្រប់ខួបគូស្នេហ៍បាទជាមួយនឹងមិត្តប្រុសសង្ហាឡើងផ្អែមល្ហែមបាទបាទវាជាការពិតអាចនិយាយបានថានារីដរឹងមាំបាទតារាស្រីរូបស្រស់ កញ្ញាមេងលីបាទបាទទោះបីជានាងបែកបាក់ស្នេហាយ៉ាងណាក៏ដោយបាទក៏តារាស្រីរូបនេះនៅតែអាចបន្តការងាររបស់ខ្លួនបានយ៉ាងរលូនបាទមិនបណ្ដោយឲ្យខ្លួនសោកសៅខូចចិត្តយូរពេកនោះទេបាទជាពិសេសបាទក្រោយស្នេហាដែលខំសាងមកជាង5ឆ្នាំបាទត្រូវបានបញ្ចប់ថ្មីៗនេះមេងលីក៏រកបានដៃគូដ៏ស័ក្តិសមសម្រាប់នាងជាថ្មី បាទថែមទាំងតេតតងគ្នាបានមួយខែទៅហើយបាទមិនតែប៉ុណ្ណោះមិត្តប្រុសថ្មីរបស់មេងលីបាទថែមទាំងសង្ហាបាទមើលទៅយកចិត្តទុកដាក់នឹងនាងខ្លាំងមែនតើបាទបាទជាស្ដែងក្រោយពីផ្អែមល្ហែមបាទហើយនឹងផ្ដើមស្នេហ៍នឹងគ្នាបានមួយខែបាទគូស្នេហ៍ថ្មីមួយគូនេះបានប្ររព្ធខួបស្នេហ៍យ៉ាងសាមញ្ញបាទប៉ុន្តែមើលទៅមានក្តីសុខណាស់បាទដោយគ្រាន់តែមានមនុស្សជិតស្និទ្ធប្រមាណអ្នក ចូលរួមអបអរបាទហើយមិត្តប្រុសមានជានំខេកមួយបាទថែមទាំងមានកាដូជាទូរស័ព្ទសេរីទំនើបបាទជូនដល់មេងលីថែមទៀតផងបាទធ្វើឲ្យអ្នកទស្សនាឃើញហើយបាទក៏រំភើបជាមួយនឹងពួកគេផងដែរបាទបាទអញ្ចឹងមេងលីបាទមានគូស្នេហ៍បាទថ្មីទៀតហើយបាទនាងបន្ទុកឲ្យសោកសៅយូរអីទេបាទព្រោះគូស្នេហ៍មុនវាបាន បាទបែកបាក់គ្នាបានទៅហើយបាទអញ្ចឹងម្ដងនេះបាទគឺជាបុរសក៏មិនចាញ់អ្នកមុនដែរបាទគឺមានរូបរាងសង្ហាបាទហើយចេះផ្អែមល្ហែមបាទមើលទៅគួរឲ្យស្រឡាញ់បាទបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបាទចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា